ខ្ញុំសូមឲ្យខ្ញុំឈ្មោះហាន់កុនធាខ្ញុំនៅភូមិក្លែងពើហាន់ក្បោហើយខ្ញុំមានអាយុ40ឆ្នាំចារិកចាលោកគ្រូងាយនេះខ្ញុំឈ្មោះហាន់កុនធាខ្ញុំបានរៀនជាមួយនៅអង្គការមេគង្គនេះខ្ញុំរៀនបានពីការគ្រប់គ្រងលុយលោកគ្រូចាហើយយើងចេះសំដើម្បីកាត់បន្ថយធ្វើយ៉ាងណាពីកុំឲ្យយើងជាពាក្យគេលោកគ្រូចាសំខាន់ខ្ញុំសប្បាយចិត្តបងប្អូនយើងចាចាំនឹងក៏បានរៀនផងហើយភូមិខ្ញុំនេះសម្បូរអ្នកជាពាក្យលុ